បាទសូមគោរពជំរាបសួរអតិថិជនទាំងអស់របស់ក្រុមហ៊ុន Go Financial Global Investment ដែលតែងតែតាមដាននៃកម្មវិធីវិភាគព័ត៌មានប្រចាំថ្ងៃរបស់ Page Go Financial Global Investment បាទខ្ញុំបាទគុណណាន់ដែលមានតួនាទីជាភ្នាក់ងារជើងសារឧបករណ៍និសន់របស់ក្រុមហ៊ុនបាទថ្ងៃនេះផងដែរខ្ញុំបាទនឹងផ្ដល់នាំយកព័ត៌មានក៏ដូចជាព្រឹត្តិការណ៍មួយចំនួនដែលកើតឡើងក៏ដូចជានឹងកើតឡើងនៅក្នុងសប្តាហ៍នេះយកមកធ្វើការជម្រាបជូនអតិថិជនទាំងអស់គ្នាតាក់ទងទៅនឹងបំរែបំរួលទីផ្សារហាងឆេងបាទជាពិសេសគឺតាក់ទងទៅនឹងហាងឆេងមាសបាទកាលពីថ្ងៃសុក្រគឺមានការឡើងត្រឡប់មកវិញចំនួនប្រហែលជា10ដុល្លារមានន័យថាវាបានធ្លាក់ចុះរហូតដល់1660ដុល្លារក្នុងមួយអោនហើយក៏វាបានងើបត្រឡប់មកវិញក្នុងតម្លៃ1670ដុល្លារក្នុងមួយអោនបាទខណៈដែលតម្លៃទីផ្សារនៅក្នុងពេលបច្ចុប្បន្នគឺ1668ដុល្លារចំណែកឯទីផ្សារប្រេងក៏វាមានការងើបត្រឡប់មកវិញផងដែរគឺនៅក្នុងតម្លៃ85ដុល្លារក្នុងមួយបារ៉ែលបាទខណៈពេលឥឡូវគឺនៅក្នុងតម្លៃ85ដុល្លារក្នុងមួយបារ៉ែលដដែលបាទតក្កទៅក្នុងរូបិយប័ណ្ណផ្សេងផ្សេងក៏វាមានការបំរែបំរួលបន្តិចបន្តួចផងដែរបាទដោយសារតែតក្កទៅក្នុងព័ត៌មាននៅក្នុងថ្ងៃសុក្រវាដូចជាមិនមានព័ត៌មានអីដែលធ្វើឲ្យវាមានការប្រែប្រួលខ្លាំងទេបាទសម្រាប់ហាងឆេននៅក្នុងថ្ងៃច័ន្ទនេះផងដែរយើងសង្កេតឃើញថាហាក់បីដូចជាមានសភាពស្ងប់ស្ងាត់បន្តិចមិនសូវជាមានការប្រែប្រួលខ្លាំងខ្លានោះទេហើយព័ត៌មានក៏ដូចគ្នាដែរមិនជាមានព័ត៌មានអីដែលគួរឲ្យកត់សម្គាល់ខ្លាំងនោះដែរប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺតកតងទៅនឹងព្រឹត្តិការណ៍ប្រចាំសប្តាហ៍វិញម្ដងបាទដែលនៅក្នុងសប្តាហ៍នេះគឺយើងមានព័ត៌មានសំខាន់សំខាន់បាទជាពិសេសគឺនៅក្នុងថ្ងៃប្រហ័សតែម្ដងតកតងទៅនឹងកិច្ចប្រជុំដែលយើងនិយាយអំពីការតម្លើងអត្រាការប្រាក់ឬក៏រក្សាអត្រាការប្រាក់របស់ធនាគារកណ្ដាលធំធំនៃបណ្ដាប្រទេសចំនួន4បាទទី1គឺតកតងទៅនឹង Fed បាទដែលជាធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកដែលគ្រងនឹងតម្លើងអត្រាការប្រាក់បន្ថែម 0.75 បន្ថែមទៀតបាទដែលតកតងទៅនឹងអត្រាការប្រាក់តម្លៃចាស់នោះគឺ 2.5% បាទអញ្ចឹងមានន័យថាបើសិនជា Fed សម្រេចប្រកាស 100% ថានឹងតម្លើងអត្រាការប្រាក់បន្ថែម 0.75% ទៀតនោះអញ្ចឹងអត្រាការប្រាក់របស់ Fed សរុបគឺ 3.25 ខណៈដែលពេលបច្ចុប្បន្នគឺមានត្រឹមតែ 2.5% បន្តមកទៀតគឺតកតងទៅនឹងធនាគារកណ្ដាលរបស់ចក្រភពអង់គ្លេសបាទធនាគារកណ្ដាលរបស់ចក្រភពអង់គ្លេសក៏កំពុងតែមានកម្រងក្នុងការដំឡើងអត្រាការប្រាក់ផងដែរខណៈតម្លៃអត្រាការប្រាក់ក្នុងពេលបច្ចុប្បន្ននោះគឺមានត្រឹមតែ 1.75% បាទដូច្នេះតកតងនៅក្នុងថ្ងៃប្រហ័សនេះគឺនឹងមានកិច្ចប្រជុំមួយតកតងទៅនឹងការដំឡើងអត្រាការប្រាក់ឬក៏រក្សានៅក្នុងតម្លៃដដែលគឺអាស្រ័យទៅលើហេតុផលក៏ដូចជាស្ថានភាពសេដ្ឋកិច្ចជាក់ស្ដែងរបស់ចក្រភពអង់គ្លេសផ្ទាល់តែម្ដងបាទប៉ុន្តែតាមអ្វីដែលយើងធ្លាប់ទទួលបានកន្លងមកជាពិសេសគឺព័ត៌មានតកតងនឹងស្ថានភាពសេដ្ឋកិច្ចក៏ដូចជាអតិផរណាផ្សេងៗគឺប្រហែលជានឹងមានការដំឡើងផងដែរបាទបន្តមកទៀតគឺតកតងទៅនឹងធនាគារកណ្ដាលរបស់ប្រទេសជប៉ុនបាទធនាគារកណ្ដាលរបស់ប្រទេសជប៉ុនសប្ដថ្ងៃនេះគឺរក្សាអត្រាការប្រាក់គឺដក 0.1% ចំណែកឯធនាគារកណ្ដាលរបស់ប្រទេសជប៉ុនទៅវិញបាទក៏មានកិច្ចប្រជុំមួយតកតងទៅនឹងការដំឡើងអត្រាការប្រាក់ឬក៏រក្សាអត្រាការប្រាក់នៅដដែលបាទគឺនៅថ្ងៃប្រហ័សនេះផងដែរបាទអញ្ចឹងគឺតកតងទៅនឹងការប្រជុំនេះក៏យើងមិនទាន់ដឹងច្បាស់ឬក៏មានព័ត៌មានណាមួយដែលបង្ហាញថាជប៉ុននឹងដំឡើងអត្រាការប្រាក់ឬក៏រក្សាអត្រាការប្រាក់ឲ្យនៅដដែលនោះទេបាទបើសិនជាយើងមើលទៅលើស្ថានភាពសេដ្ឋកិច្ចជាក់ស្ដែងជាពិសេសតកតងទៅនឹង inflation ក៏ដូចជាអតិផរណារបស់ប្រទេសជប៉ុនគឺយើងមើលទៅហាក់បីជានៅថេរបាទមិនមានការប្រែប្រួលនោះទេអញ្ចឹងបើសិនជានៅថេរអញ្ចឹងប្រហែលជាមិនមានការដំឡើងអត្រាការប្រាក់នោះឡើយបាទនេះគឺជាអ្វីដែលយើងទទួលបានបាទជាចុងក្រោយតកតងទៅនឹងធនាគារកណ្ដាលរបស់ប្រទេសស្វីសបាទតកតងទៅនឹងធនាគារកណ្ដាលរបស់ប្រទេសស្វីសក៏មានការ
គម្រោងនៅក្នុងការតម្លើងអត្រាការប្រាក់ផងដែរខណៈដែលតម្លៃអត្រាការប្រាក់ក្នុងពេលបច្ចុប្បន្នហ្នឹងគឺដក 0.25 បាទបើធៀបជាមួយនឹងជប៉ុនគឺមានអត្រាការប្រាក់គឺទាបជាងជប៉ុនទៅទៀតបាទគឺដក 0.25 ក្នុងពេលបច្ចុប្បន្នបាទអញ្ចឹងស្របពេលនេះដែរធនាគារកណ្ដាលរបស់ប្រទេសស្វីសក៏បានក៏នឹងប្រជុំនៅក្នុងថ្ងៃប្រហោះខាងមុខនឹងផងដែរតកតងនឹងការសម្រាប់ចិត្តនៅក្នុងការដំណើរត្រាការប្រាក់ឬក៏រក្សាទៅលើត្រាការប្រាក់ឲ្យនៅដដែលបាទដូច្នេះហើយតកតងនឹងព័ត៌មាននៅក្នុងកិច្ចប្រជុំដែលនិយាយអំពីការដំណើរត្រាការប្រាក់នៅក្នុងថ្ងៃប្រហោះនេះគឺជាព័ត៌មានមួយដ៏សំខាន់គឺជាព័ត៌មានមួយដែលអតិថិជននឹងធ្វើការតាមដានទាំងអស់គ្នាដើម្បីធ្វើការវិនិយោគក៏ដូចជាជួញដូរទៅលើបំរាមរួមហាងឆេនៅក្នុងថ្ងៃនេះផងដែរតែមានន័យថាតកតងទៅនឹងបំរែបំរួលអត្រាការប្រាក់គឺវានឹងឥទ្ធិពលទៅលើទីផ្សារដែលវាអាចនឹងមានការប្រែប្រួលហាងឆេងផងដែរបាទឧទាហរណ៍តកតងទៅនឹងរូបិយប័ណ្ណដុល្លារបើសិនជាការសម្រេចទៅលើការតម្លើងអត្រាការប្រាក់នោះពិតប្រាកដមែនអញ្ចឹងតម្លៃលើដុល្លារវានឹងរត់តែមានតម្លៃឬក៏រត់តែឡើងថ្លៃខ្ពស់ជាងមុនទៅទៀតតែផ្ទុយទៅវិញប្រសិនបើតកតងទៅនឹងការតម្លើងអត្រាការប្រាក់នោះវាមិនបានកើតឡើងដោយការរំពឹងទុកឬក៏ផ្ទុយពីការពឹងទឹកបាទដូច្នេះតកតងនឹងតម្លៃរបស់ប័ណ្ណទាំងនោះគឺអាចនឹងមានការធ្លាក់ចុះវិញបាទអញ្ចឹងពេលនោះហើយដែលជាឱកាសនៅក្នុងការជួញដូររបស់អតិថិជនក៏ដូចជាអ្នកវិនិយោគនៅក្នុងការជួញដូរទៅលើបំរែបំរួលហាងឆេងដូច្នេះដែរបាទសម្រាប់ថ្ងៃនេះក៏មិនមានព័ត៌មានអីច្រើនដែរបាទគឺតកតងទៅនឹងគឺយើងប្រោតសំខាន់ទៅលើព្រឹត្តិការណ៍ដែលនឹងកើតឡើងនៅក្នុងពេលខាងមុខគឺថ្ងៃប្រហ័សដូចដែលអ្វីដែលខ្ញុំបានជម្រាបជូនអតិថិជនបាញ់មិញគឺវាជាព័ត៌មានមួយសំខាន់ដែលអវិណវិនិយោគទាំងអស់ក៏ដូចជាអតិថិជនធ្វើការតាមដានក៏ដូចជាយកចិត្តទុកដាក់នៅក្នុងលទ្ធផលនៅក្នុងកិច្ចប្រជុំរបស់គេថាតើកិច្ចប្រជុំរបស់គេនឹងនឹងចេញលទ្ធផលយ៉ាងណានោះយើងនឹងធ្វើការជួញដូរទៅតាមលទ្ធផលជាក់ស្ដែងនៃកិច្ចប្រជុំបាទបាទជាចុងក្រោយខ្ញុំបាទគុណណាសូមអរគុណសូមជម្រាបលា GFG Investment Now everyone can dread gold